គិតមកដល់ពេលនេះផ្លូវក្រវ៉ាត់ក្រុងទី3បានដំណើរការសាងសង់សម្រេចបានប្រមាណជាង40%រួចហើយនេះបើតាមការឲ្យដឹងពីក្រសួងសាធារណការនិងដឹកជញ្ជូនគម្រោងសាងសង់ផ្លូវក្រវ៉ាត់ក្រុងទី3នេះដោយភ្ជាប់ពីផ្លូវជាតិលេខ4តមកផ្លូវជាតិលេខ1ស្ថិតនៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនិងខេត្តកណ្ដាលនេះមានប្រវែង ក្នុងនោះឆ្លងកាត់ភូមិសាស្ត្ររាជធានីភ្នំពេញជាង15គីឡូម៉ែត្រនិងឆ្លងកាត់ភូមិសាស្ត្រខេត្តកណ្ដាលប្រវែងជិត30.3គីឡូម៉ែត្រដែលមានចំណុចចាប់ផ្ដើមពីគីឡូម៉ែត្រលេខ14បូក140នៃផ្លូវជាតិលេខ4និងចំណុចចុងបញ្ចប់នៃគីឡូម៉ែត្រលេខ21បូក130រយ៤០នៃផ្លូវជាតិលេខ1រដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនអាចដំសុនចន្ទលធ្លាប់បានគូបញ្ជាក់ហើយ ការសាងសង់ផ្លូវក្រវ៉ាត់ក្រុងទី3នេះធ្វើឡើងតាមផែនការមេនិងចាក់ខុសវិស័យរបស់ក្រសួងក៏ដូចជារាជរដ្ឋាភិបាលដើម្បីសម្រួលដល់ការធ្វើចរាចរណ៍ដឹកទំនិញផលិតផលនានារបស់បងប្អូនប្រជាពលរដ្ឋប្រកបដោយសក្តានុពលជាពិសេសរួមចំណែកដល់ការរំដោះនៃការកកស្ទះចរាចរណ៍នៃយានយន្តដឹកទំនិញធំធំចេញចូលរាជធានីភ្នំពេញផងដែរ ជាមួយគ្នានេះក៏បានគូបញ្ជាអំពីសារៈសំខាន់នៃសុខសន្តិភាពនិងស្ថិរភាពនយោបាយក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីដែលធ្វើឲ្យសេដ្ឋកិច្ចមានការរីកចម្រើនប្រកបដោយនិរន្តរភាពនិងនាំមកនូវកំណើនយានយន្តជាលំដាប់ពីមួយឆ្នាំទៅមួយឆ្នាំដែលជាហេតុធ្វើឲ្យមានការកកស្ទះចរាចរណ៍ក្នុងទីក្រុងជាប្រចាំនោះ ផ្លូវក្រវ៉ាត់ក្រុងទី3នេះមានទំហំទទឹងផ្លូវរហូតដល់ទៅ25ម៉ែត្រសម្រាប់ទីប្រជុំជនសម្រាប់ក្រៅប្រជុំជនវិញមានទំហំរហូតដល់ទៅ20.5ម៉ែត្រការសាងសង់ផ្លូវនេះគឺមានដាក់អំពូលភ្លើងសម្រាប់កំណត់ផ្លូវក្នុងក្រុងនិងមានដាំដើមឈើសម្រាប់ផ្លូវកំណត់ក្រៅក្រុងផងដែរផ្លូវក្រវ៉ាត់ក្រុងទី3នេះគឺជាផ្លូវដ៏សំខាន់មួយក្នុងការជួយសម្រួលនៃការកកស្ទះចរាចរណ៍គ្រោះថ្នាក់ចរាចរណ៍ដែលធ្លាប់កើតមានក
ហើយរឿងនេះវាតាក់ទងជាមួយនឹងបញ្ហាការអភិវឌ្ឍសេដ្ឋកិច្ចសង្គមកាត់បន្ថយភាពក្រីក្រក្នុងរបបប្រជាពលរដ្ឋរបស់យើងដែលយើងទាំងអស់គ្នាត្រូវចូលរួមដើម្បីអភិវឌ្ឍទាំងអស់គ្នាហើយយើងក៏ត្រូវដីត្រូវការដីគូអភិវឌ្ឍរបស់យើងក្នុងនោះមានសាធារណរដ្ឋប្រជាមានិតចិនដែលជាប្រទេសមានលទ្ធភាពដើម្បីជួយយើងនៅក្នុងការធ្វើហេដ្ឋារចនាសម្ព័ន្ធបែបនេះ ក្រសួងសាធារណការនិងដឹកជញ្ជូនបានដឹងទីថាទោះបីជាកម្ពុជាបាននិងកំពុងជួបប្រទះនៃវិបត្តិជំងឺកូវីដ-19ក៏ដោយក៏រាជរដ្ឋាភិបាលកម្ពុជានៅតែបន្តគម្រោងនៃការកសាងហេដ្ឋារចនាសម្ព័ន្ធនានាតួយ៉ាងដូចជាផ្លូវក្រវាត់ក្រុងទី3កំពុងតែដំណើរការសាងសង់ដល់សកម្មនោះគឺគម្រោងនៃការសាងសង់ផ្លូវក្រវាត់ក្រុងទី4មួយខ្សែទៀតក៏បានបញ្ចប់នៃការសិក្សារួចរាល់ផងដែរ គម្រោងសាងសង់ផ្លូវក្រវាត់ក្រុងទី4មួយខ្សែទៀតនេះគឺបានដាក់បញ្ចូលទៅក្នុងផែនការអភិវឌ្ឍន៍ហេដ្ឋារចនាសម្ព័ន្ធតាំងពីយូរមកហើយប៉ុន្តែរដ្ឋមន្ត្រីបានបង្ហាញអំពីទីតាំងពិតប្រាកដនៃគម្រោងនោះទេពីព្រោះការពៀមិនឲ្យដីមានការឡើងថ្លៃក្រសួងក្រន់តែបង្ហើបថាផ្លូវក្រវាត់ក្រុងទី4នេះនឹងតភ្ជាប់ពីផ្លូវ 61ទៅផ្លូវជាតិលេខ41ដែលផ្លូវជាតិទាំងពីរនេះគឺជាច្រកសេដ្ឋកិច្ចនិងមានសក្តានុពលក្នុងការជំរុញកំណើនសេដ្ឋកិច្ចជាតិ សូមជម្រាបថាគិតរហូតមកដល់ពេលនេះរាជធានីភ្នំពេញបានពង្រីកផ្លូវក្រវាត់ក្រុងរហូតទៅដល់3ខ្សែទៅហើយដែលបាននឹងកំពុងបម្រើការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាពង្រីកវិសាលភាពសេដ្ឋកិច្ចកាន់តែទូលំទូលាយទៅកាន់តំបន់ជាជ័យរាជធានីភ្នំពេញយោងទៅតាមអ្នកជំនាញអចលនទ្រព្យលោកអង្គាជើងខេងបានលើកឡើងថាគម្រោងពង្រីកផ្លូវក្រវាត់ក្រុងកាន់តែច្រើននេះមិនត្រឹមតែជួយរំដោះចរាចរណ៍នៅក្នុងទីក្រុងប៉ុណ្
ដែលជាផ្នែកមួយនៃការរស់នៅរបស់ប្រជាពលរដ្ឋពោលគឺពួកគាត់អាចផ្លាស់ប្តូរពីតំបន់តូចចង្អៀតមករស់នៅនៅប្រកបអាជីវកម្មនៅតំបន់ដែលជាប់នឹងផ្លូវក្រវាត់ក្រុងនេះបានយ៉ាងងាយស្រួលផងដែរ